បន្តមកទៀតបាទត្រង់ចំណុចដដែលបាទខុសខុសត្រង់ថាគឺជាការលើកបាល់ឲ្យលើកបាល់ឲ្យនេះកន្លែងនេះគឺបាល់ប៉ះដៃបន្តិចទៀតបាទទូនីជនស្ដាយមែនទែនប៉ុន្តែញ៉ាកដាលឲ្យបាទឲ្យចូលបាទដោយកីឡាករលេខ3បាទគឺជូសွာក្រូមែនបាទចូលទីបានសម្រាប់បាទ2-0នៅក្នុងការប្រកួតនៅនាទីទី14